ba chấm điểm số này nhé. Ok chẳng xoa cúng một căn do English classroom giờ cho đó mediti from P nè nó còn video này giving information cái chương nâng riêng để tôn cho mùi nâng clear được có bị vô để pra sầm rap giving information cá bắt đó bộ đầm biển gặp đó bộ đầm biển anh ấy สำคัญ là dương nó còn cả để giấy cái dương miền số dương miền chlau nè ok dương miền số dương miền chlauแต่ไปdương chlau mình hay dương sập đào từ cả đó bộ miền này kỳ chẳng môn là đó bộ miền này kỳ nó dương thật đăng bị sụp đổ cái xu cái trong bản này kỳ ở bản thân là miền trên tập đó thì miền trên tại chlau kỳ ok chẳng nó không biết này cứ dương riêng tí giving information. Here are some sample sentences and phrases for given information in English. Chẳng ní cứ chiaประโยคหรือก็ clear สมัยจะก็รู้จะล้วนแต่ยังปราสำหรับđóบทเรียนชีวิตสังนี้โอเคจังgiờ khơi ní cứ chia clear tí muối ní cứ chia tề họ thế nè tí muối thì dương ai thà dương trong trắc về thà quạt nước màu bí hoài ồ chẳng Jeremy is from Ohio. Oh, really? What part of Ohio? Oh, chẳng mấy này ta nữ đồng bọn na đây có này na đây Ohio chẳng có lại món Columbus chẳng ní cứ chỉ chùm lại từ nó dùng đủ what part nè chế dương chế mùi tiếng nó what part chỉ phải dùng đủ what part này na này cái đồng bọn na này chắc chắn Kelly is a sales woman nèคือยังปรับเป็นKellyคือจีนเนี่ยลูกis that right what company เนี่ยcái ta chẳng mấy này is that right chẳng mấy này what company ក្រុមហ៊ុនមួយណាក្រុមហ៊ុនអីគេគាត់ធ្វើការនៅក្រុមហ៊ុន Microsoft វិញទៅអូខេ Microsoft he is a university student គាត់គឺជាអូខេសាកលវិទ្យាល័យ he is a university student oh what university เนี่ยយើងសួរយើងឃើញសំណួរយើងសួរ what university Harvard ចឹងយើងឃើញនេះគឺខាងដើមគឺជា giving information ហើយអានេះវាក៏ជាការសួរខ្លះទេណា Rhonda live in Texas Rhonda នៅរស់នៅទីក្រុង Texas really what city in Texas តើទីក្រុងមួយណាសូ Texas គឺជារដ្ឋណាទីក្រុងមួយណានៅក្នុងរដ្ឋ Texas គឺ Dallas I work at a restaurant ខ្ញុំធ្វើការនៅភោជនីយដ្ឋាន I live in Florida ខ្ញុំរស់នៅ Florida Where are you from What's your occupation Okay ចឹងទី5 I work at a restaurant Oh really Which restaurant ស្ថានភាពតែមួយណាសំដៅណាភោជនីយដ្ឋានមួយណា Angelo Okay I live in Florida Oh yeah Where is Florida Where in Florida សំដៅណា Where in Florida Orlando No Orlando Where are you from យើងសំដៅទៅលើប្រទេសណាតើអ្នកមកពីប្រទេសណា Where are you from ហ្នឹងគឺមកពីប្រទេសគេសួរអញ្ចឹងយើងឆ្លើយថាយើងមកពីប្រទេសណា I am from Delaware ហ្នឹងហើយមកពីទីក្រុងណាឬប្រទេសណាចឹងមក What's your occupation មានន័យថា What's your job អូខេតើអ្នកធ្វើអ្វីតើអ្នកមានការងារជាអ្វី I'm a police officer ខ្ញុំគឺជាមន្ត្រីប៉ូលីសម្នាក់អូខេនេះគឺជា clear សាមញ្ញទេអ្នកនរដែលខ្ញុំចង់ឲ្យយើងទៅជាមួយនឹងខ្ញុំប៉ុន្តែឥឡូវនេះយើងចាប់ផ្ដើមអនុវត្ត this conversation ទាំងអស់គ្នា Okay with a partner practice giving and responding to information ជាមួយនឹងដៃគូយើងអនុវត្តការផ្ដល់ឬហើយនឹងឆ្លើយតបទៅនឹងព័ត៌មានផ្សេង When your partner tell you something about himself or herself say really and ask a related question ក្នុងនេះគឺសូមឲ្យយើងនៅពេលដែលដៃគូរបស់យើង
ប្រាប់យើងថាគាត់គឺជាអ្វីឬអំពីខ្លួនឯងយើងអាចឆ្លើយយើងអាចសួរគាត់ថា really អូខេហើយជាមួយនឹងសំណួរ really I'm from Nepal អូខេគេថាខ្ញុំមកពី Nepal really ចឹងមែនទេចឹងមែនទេ Is this your first time here តើនេះជាពេលវេលាឬក៏ជាលើកដំបូងដែលអ្នកមកដល់នេះឬ I live in Cincinnati គេរត់គេទេណាខ្ញុំរស់នៅកន្លែងទីក្រុងហ្នឹង Really is that near Cleveland I'm an engineer Really which train Okay which train តើ engineer នេះគឺស្រាប់តែលើវិស្វករផលិតអីឬក៏ធ្វើអីចឹងទៅអញ្ចឹងគាត់សួរថាតើផលិតរថយន្តឬក៏រថភ្លើងមួយណាគេចឹងនៅក្នុងអនុវត្តនេះគឺយើងគេចង់ឲ្យយើងចេះចង់ឲ្យយើងចេះសួរហើយនឹងឆ្លើយទៅនឹងព័ត៌មានតើតើមួយខ្លួនយើងហើយអ្វីដែលសំខាន់ហ្នឹងនៅពេលដែលយើងអត់ច្បាស់យើងចង់បង្ហាញពីការចាប់អារម្មណ៍យើងអាចចេះប្រើពាក្យ really I am a student really what is your university ចឹងទៅ I come from Kampot province really where in Kampot តើ Kampot នោះនៅកន្លែងណាអញ្ចឹងគឺឈូបឬក៏អង្គរជ័យឬក៏កែបអីចឹងទៅកែបគឺខេត្តកែបវាសំទោសណាហ្នឹងហើយអញ្ចឹងនេះគឺយើងគេចង់ឲ្យយើងចេះប្រើ clear ហ្នឹងយើងសូមមើលcontact ទី2យើងអនុវត្តសន្ទនាដដែល when your partner tell you something say really then make a related statement នៅពេលដែលដៃគូរបស់យើងប្រាប់អ្នកយើងថាអំពីអ្វីមួយយើងអាចនិយាយពាក្យថា really បន្ទាប់មកយើងអាចបង្កើតជាការឆ្លើយតបអូខេមិនមែនជាសំណួរទេមិនមែនជាការសួរទេមុនគឺយើងសួរ really អូខេ really is near really okay is your first time ប៉ុន្តែលើកនេះគឺគេអត់ឲ្យយើងសួរទេគេឲ្យយើងនិយាយវិញ really បន្ទាប់មកគឺគេឲ្យយើងនិយាយឧទាហរណ៍គឺយើងឧទាហរណ៍ថា A I'm from Ireland ខ្ញុំមកពីអ៊ីរឡង់ Oh really my grandfather is Irish នេះគេយើងនិយាយចឹងអូចឹងហ៎ Oh my grandfather is Irish ជីតារបស់ខ្ញុំគាត់ជាជនជាតិអ៊ីរឡង់ដែរហ្នឹង I live in Tokyo ខ្ញុំរស់នៅទីក្រុង Tokyo Really my sister live in Osaka បងស្រីរបស់ខ្ញុំរស់នៅអូសាកាយើងអាចភ្ជាប់ទៅនឹងអ្វីដែលដៃគូរបស់យើងនិយាយទៅ Really I never go to Tokyo ខ្ញុំមិនធ្លាប់ទៅ Tokyo សោះ Really I heard Tokyo is a very good city ចឹងទៅអញ្ចឹងយើងកាន់តែជា statement I am a student at Ford Best University Really I study at Gate ខ្ញុំរៀននៅ Gate University ឬក៏ college វិញអញ្ចឹងនៅក្នុងនេះគឺយើងចេះផ្ដល់ព័ត៌មានអូខេតេតិនទៅនឹងសំណួរដែលគេបានសួរឬក៏ប្រយោគដែលគេបាននិយាយហើយ really នេះគឺយើងមិនមែនថាប្រើគ្រប់ពេលវេលាទេយើងគ្រាន់តែចង់បង្ហាញពីចំណាប់អារម្មណ៍របស់យើងទៅកាន់ដៃគូរបស់យើងទេណាហ្នឹងហើយសូមមើលឧទាហរណ៍ការអនុវត្តទី3 ask WA question to find out information about your partner គេឲ្យយើងប្រើប្រយោគសំណួរផ្ដើមឡើងដោយ WH ហ្នឹងដើម្បីសួរព័ត៌មានអំពីដៃគូរបស់យើងពេលនេះយើងទៅអនុវត្តពេលហ្នឹងណា then respond to the information បន្ទាប់មកយើងទៅឆ្លើយតបទៅនឹងសំណួរហ្នឹងអូខេនេះគឺយើងអាចសួរសំណួរផ្សេងៗទៅកាន់ដៃគូដោយប្រើ WH question ឧទាហរណ៍អូខេឧទាហរណ៍នេះគឺជាសន្ទនាខ្លីដែលយើងអាចយកទៅធ្វើជាគំរូបាន Where do you work តើអ្នកធ្វើការនៅណា I work at maybe okay really what do you do there I am a sales clerk okay តើអ្នកធ្វើអីគេនៅហ្នឹងខ្ញុំគឺជាអ្នកលក់អីចឹងទៅអូខេអញ្ចឹងនេះយើងអាចប្រើ WH question តាមដែលយើងចង់ប្រើទៅ Where are you from
ឬក៏ who is your friend where do you study how long have you studied English ឬក៏ how where is your house where is your university អញ្ចឹងទៅអាស្រ័យលើយើងចង់សួរអីយើងប្រើ question នោះទៅអូខេអញ្ចឹងគឺវាជាប្រយោគសាមញ្ញទេដែលយើងអាចយកទៅប្រើបានទាក់ទងជាមួយនឹងសំណួរក៏ដូចជាការឆ្លើយតបអូខេដែលយើងអាចយកទៅអនុវត្តបានអូខេអញ្ចឹងខ្ញុំសូមបញ្ចប់មេរៀននេះត្រឹមហ្នឹងហើយជួបគ្នានៅវីដេអូ